ទេសភាពនៅរដូវប្រាំងនៅក្នុងបរិវេណប្រាសាទអង្គរវត្តគឺស្រស់ស្អាតខ្លាំងមែនទែនជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាមុននឹងទស្សនាអំពីសកម្មភាពនៅក្នុងវីដេអូរបស់ខ្ញុំជាដំបូងសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយ follow page ខ្ញុំម្នាក់មួយផងបើសិនជាទស្សនានៅក្នុង channel YouTube របស់ខ្ញុំសូមជួយ subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗមុនគេអរគុណតទស្សនាទាំងអស់គ្នាថ្ងៃនេះដែរគឺថ្ងៃទី9ខែមីនាឆ្នាំ2025ហើយខ្ញុំទៅនឹងគឺវេលាម៉ោង3ខ្ទង់ម៉ោង3ម៉ោង4នឹងឯងបងប្អូនគ្នាហើយមើលទៅគឺពលឺថ្ងៃនៅតែជារៀងថ្ងៃក្តៅដែរហើយមើលទៅភ្ញៀវទេសចរដែលគាត់មកទស្សនានឹងក៏ចាប់ដើមនឹងគ្នាចូលមកទស្សនានៅលើកំពូលប្រាសាទជាបណ្ដើហើយធ្វើដំណើរទៅដល់ខាងមុខបន្តិចទៀតគឺមានភ្ញៀវទេសចរទាំងជាតិទាំងអន្តរជាតិនឹងគឺគាត់កំពុងតែធ្វើដំណើរអ្នកខ្លះក៏មានទាំងការឡើងទៅលើកំពូលប្រាសាទហើយអ្នកខ្លះក៏គាត់ធ្វើការចុះមកវិញហើយគាត់សម្រាកជើងហើយមើលទេសភាពនៅរដូវប្រាំងទៅគឺដឹងហើយបងប្អូនគ្នាគឺទេសភាពស្រស់ស្អាតក៏ដូចជាលាយឡំជាមួយនឹងពន្លឺថ្ងៃដ៏ក្តៅផងដែរហើយមើលទៅភ្ញៀវទេសចរដែលគាត់បានចុះទៅដល់គឺអង្គុយសម្រាកបន្ធូរអារម្មណ៍ដើម្បីកាត់បន្ថយភាពក្តៅហើយនេះគឺជាទេសភាពនៅលើបរិវេណកំពូលប្រាសាទអង្គរវត្តផងដែរអញ្ចឹងណាបងប្អូនគ្នាមើលទៅគឺស្រស់ស្អាតខ្លាំងមែនទែនហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់បើសិនជាមានពាក្យសម្ដីឬកាយវិការត្រង់ណាមិនសមរម្យក៏សូមខន្តីអភ័យទោសឲ្យខ្ញុំបាទផងបងប្អូនទាំងអស់គ្នាហើយអរគុណជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ